ាទីកុងទៅលឿនបាទជួបជាមួយបងអូនវ៉ានបកស្រាយជំរាបបត់សន្តិសុខមកគុជគុជចាច្រើនបងបានបកស្រាយចម្រៀងអំបានគឺថាព្រោះមែនតែនបាទសូមអរគុណសូមបងប្អូនជួយ Subscribe Online និង Comment បាទ YouTube នោះអរគុណច្រើន